ើទៀតហើយអូថមភិជ្ជៈដឹកអគ្គមេបញ្ជាការប៉ូលីសជាតិហ្វីលីពីនបានបើកបុកនិងបង្កោភ្លើងបណ្ដាធ្លាក់មានអ្នករងរបួសតារីគួរគឺជាមសៅលៀបខ្លួនទីរក់និងកូម៉ាឧត្តមភិជ្ជៈមួយគ្រឿងដឹកអគ្គមេបញ្ជាការប៉ូលីសជាតិហ្វីលីពីនឧត្តមសេនីយ៍2រូបរួមទាំងមនុស្សអមដំណើរសរុប5អ្នកផ្សេងទៀតបានធ្លាក់នៅព្រឹកថ្ងៃប្រវត្តិនេះដោយបណ្ដាឲ្យមានអ្នកជីរងរបួសជាច្រើនអ្នកនេះបើតាមការចេញផ្សាយដោយព័ត៌មានស្ត្រាតថាំនៅព្រឹកថ្ងៃប្រវត្តិទី5ខែមិថុនាឆ្នាំ2020លោកឧត្តមសេនីយ៍អាឈីហ្វ្រង់ស៊ីស្គូកាំបាវជាអគ្គមេបញ្ជាការប៉ូលីសជាតិហ្វីលីពីននិងអ្នករួមដំណើរជាមួយលោកត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យភ្លាមៗក្រោយហេតុការណ៍នេះកើតឡើងករណីធ្លាក់ឧត្តមភិជ្ជៈនេះបានកើតឡើងនៅទីក្រុងសានភេត្រូនៃខេត្តឡាហ្គូណាស្ថិតនៅភាគខាងត្បូងទីក្រុងម៉ានីលបន្ទាប់ពីលោកកាំបាវជួបសំណេះសំណាលជាមួយក្រុមមន្ត្រីប៉ូលីសនៅក្នុងតំបន់ប៉ុន្តែក្រោយការហោះឡើងបានបន្តិចឧត្តមភិជ្ជៈស្រាប់តែប៉ះនឹងបង្គោលខ្សែភ្លើងហើយបានធ្លាក់នៅលើនៅលំមួយកន្លែងបាត់ផ្ទះប្រជាពលរដ្ឋបើតាមសេចក្តីរាយការណ៍ថាមនុស្សទាំងអស់នៅលើឧត្តមភិជ្ជៈមិនមានគ្រោះថ្នាក់ដល់អាយុជីវិតនោះទេតែពុំទាន់មានការបញ្ជាក់ពីមូលហេតុពិតប្រាកដនៃគ្រោះថ្នាក់នោះខ្ញុំអាសៃហាពីទូរទស្សន៍អនឡាញ TNM OS River Cambodia ឯកទេសជាបាសុខភាពសុភ័ណ្ឌនោះដល់មកភាព